មេរៀនមុនយើងបានដឹងថាបើសិនជាមានអនុគម x ការ៉េអនុគម x ការ៉េចង់រក derivative វាងាយទេវាទៅអីវាទៅជា 2x ណាងាយ 2x អបមាបើយើងមានអនុគមត្រីកោណមានមួយទៀត sin x ចុះ sin x ចង់រក derivative វាយើងស្គាល់ហើយ derivative វាគឺស្មើនឹងអី cos x អានេះអនុគមមួយមួយចុះមកបើបូកផលបូកអនុគម f ស្មើនឹងអនុគមនេះបូកអនុគមនេះ derivative វាគឺអត់ពិបាកដែរគឺយើងបូកទៅ derivative នេះ derivative នេះបូកចូលគ្នាទៅហ្នឹងឯអនុគម f' ស្មើអានេះដោយសារថាយើងរៀនអនុ derivative នៃអនុគមផលបូកហើយចុះឥឡូវវាសួរថាអញ្ចេះចុះសួរថាអបមួយថ្ងៃក្រោយយើងមានអនុគម f ស្មើនឹង x ការ៉េ x ការ៉េគុណនឹងអីគុណនឹង sin នេះគុណនឹង sin នេះគុណ sin នេះ x វាមិនមែនបូកទេវាគុណបើវាគុណតា derivative វា derivative វាស្មើប្រមាណស្មើប្រមាណអាហ្នឹងឯងទើបយើងហៅថា derivative ផលគុណដោយសារអត់ដឹងថាស្មើប្រមាណយ៉ាងដូចដេចហ្នឹងយើងនឹងបន្តសិក្សាដំបូងយើងសិក្សា derivative មួយមួយទេដំបូងចេញពី derivative ស្វ័យគុណក្រោយមករៀន derivative ស៊ីនីក្រោយមករៀន derivative ផលបូកឥឡូវយើងរៀន derivative ផលអី derivative ផលគុណកាលណាមានផលគុណយើងត្រូវរក derivative យ៉ាងដូចម្ដេចឥឡូវគេថាអញ្ចេះឥឡូវយើងជឿអត់ឥឡូវគេថាអញ្ចេះគេថាបើសិនជាមានអនុគមអ៊ុយគុណនឹង v នេះឃើញទេអនុគមផលគុណណា derivative វាមិនមែនយកអ៊ុយព្រីមគុណ v ព្រីមទេវាទៅអញ្ចេះទៅវិញអ៊ុយព្រីម v បូក v ព្រីមអ៊ុយគាត់ស្មុកស្មាញស្មុកស្មាញណា derivative វាទៅជាមានរាងស្មុកស្មាញអញ្ចឹងយើងសួរថារូបមន្តនឹងបានមកពីណាយើងនឹងស្រាយបំភ្លឺដើម្បីស្រាយបំភ្លឺយើងដំបូងយើងតាងអនុគមយើងទី1គឺ f ស្មើនឹង uv នេះអនុគមទី1អនុគមដើមហើយយើងចង់ធ្វើអត្រាកំណើនទៅរក f 2 f 2គឺ u កើនបន្តិច v កើនបន្តិចអញ្ចឹងយើងយក f 2យក f 2ដល់ f អគឺ delta ហើយ delta f ដែលស្មើនឹងនេះយកអានេះដកអានេះ delta x អញ្ចឹងពលាទៅ u គុណ v ពលាទៅពលាទៅយើងពលាត u គុណនឹង v ដកទៅអស់ u គុណនឹង delta v v គុណ delta u delta u គុណ delta v ចែកបានប៉ុណ្្នឹងហើយយើងបន្តទៀតបន្តយ៉ាងម៉េចបន្តខ្ញុំយកនេះចែកនេះឃើញចេះខ្ញុំយកនេះចែកនេះឃើញចេះខ្ញុំយកនេះចែកនេះឃើញចេះនេះបាន3តួបាន3តួបាន3តួគេថាម៉េចគេថាឥឡូវគេមក limit នេះ limit នេះកាលណាខ្ញុំសេ0ដោយសារម៉េច delta x ខិតទៅរក0ខ្ញុំខ្ជិលណាសេទៅវាវែងពេកខ្ញុំសេកាត់កន្លែងនេះ0បញ្ជាក់ថា delta x ខិតទៅរក0ស្មើ limit នេះគេណា delta x ខិតទៅរក0 delta x ខិតទៅរក0 delta x ខិតទៅរក0អញ្ចឹងខ្ញុំរក limit អាហ្នឹងខ្ញុំសួរថាចេះសួរចេះសួរថាអានេះ limit អានេះអានេះគឺអីអានេះគឺ f' f' អានេះគឺអីនេះ v' ហើយអានេះគឺស្អីអានេះប៉ុននេះអាហ្នឹងគឺ v v' ហើយ limit អាហ្នឹងណា v' ហើយ limit អានេះអុយអីអុយព្រីមហើយណាអុយ v' ត្រូវបន្តិចអុយ v' ព្រោះ limit ហ្នឹងណា v នេះ v អានេះអុយនេះអុយ v' តែនេះមួយអានេះ v នេះអុយព្រីមតែនេះមួយចុះនេះអានេះយ៉ាងម៉េចអានេះយ៉ាងម៉េចអានេះយ៉ាងម៉េចខ្ញុំមើល delta អុយ delta អុយ delta អុយមកអុយទៅដល់អុយអុយអអុយតូចទេតូចទេអុយអ delta អុយនេះខ្ញុំចង់ដឹង delta អុយនេះស្អី delta អុយមកពីអុយទៅដល់ដល់ កាលណា delta x ខិតទៅរក0 delta x ខិតទៅរក0មានន័យថាបើអានេះខិតទៅរក0អ៊ុយអ៊ុយដឺអ៊ុយអងប៉ុនគ្នាទេប៉ុនគ្នាទេស្មើគ្នាទេពីព្រោះថាកាលណា delta x ខិតទៅរក0តម្លៃ2នេះវាសឹងស្មើគ្នាវាសឹងស្មើគ្នាពីព្រោះអត់មានកើនទេព្រោះថានេះយើងដឹងថាអ៊ុយអងកើនទៅយើងដឹងថាអ៊ុយអងអ៊ុយអងអ៊ុយអងកើនទៅអ៊ុយដឺក៏អាស្រ័យទៅអីកាលណា delta x ណែ delta x វាលើសនេះវាលើសដំបងវា x ទេវា x x អានេះអ៊ុយដឺគឺ x បូក delta ដោយសារ x បូក delta x កាលណា delta x ស្មើគ្នាអញ្ចឹងពីរហ្នឹងវាស្មើគ្នាកាលណាវាស្មើគ្នាផលដកវាស្មើនឹង0 delta អ៊ុយគឺវាស្មើគ្នាវាស្មើនឹង0ចាអានេះតួនេះ0ណាគេតួនេះ0កាលណា0ទៅ0ទៅអានេះអស់តួនេះអស់តួនេះអស់អានេះ0ហើយអានេះ0ហើយតួនេះស្មើនឹង0តួនេះស្មើនឹង0ហើយបានតែតួនេះស្មើនឹង0ហើយអញ្ចឹងអស់ហើយនៅសល់តែប៉ុណ្្នឹងឯងសល់ប៉ុណ្្នឹងអញ្ចឹងអានេះ f' អានេះអ៊ុយទុកមកអានេះ v' អានេះអ៊ុយ' នេះ v ដដែលអញ្ចឹងរូបមន្តនេះគឺកាលណាមានអនុគមនេះមានអនុគមជាផលគុណអ៊ុយ v derivative វាត្រូវចាំណាមិនមែនអ៊ុយ' v' ទេគឺអ៊ុយ' v សិនអ៊ុយ' គុណនឹង v សិនបានបូក v' អ៊ុយនេះជារូបមន្តអនុគមផលគុណដែលយើងត្រូវចាំឥឡូវយើងអត់មានស្រាយទៀតទេយើងចាំរូបមន្តនេះចាំរូបមន្តនេះដើម្បីអីដើម្បីគណនាដើម្បីគណនាឥឡូវយើងមានអនុគមនេះអនុគមយើងនេះគឺអនុគមផលគុណគឺអីពីកតានេះ x ការ៉េ x ការ៉េគុណនឹងអីគុណនឹងស៊ីនេះអីពីកតាកាលណាពីកតាយើងទៅតាងនេះអីអានេះគឺអ៊ុយគុណនឹងកតាអី v អ៊ុយស្មើ x ការ៉េ v ស្មើនឹងស៊ីនេះ x អញ្ចឹងយើងចាំហ្នឹងអញ្ចឹងអ៊ុយស្មើនឹង x ការ៉េអ៊ុយព្រីមស្មើប៉ុន្មានអ៊ុយព្រីម 2x ឥឡូវ v ស្មើស៊ីនេះ x v ព្រីមស្មើ cos x អញ្ចឹងអនុគមរបស់យើងណែ derivative យើងអ៊ុយព្រីម v បូក v ព្រីមអ៊ុយអ៊ុយព្រីម 2x v គុណអី sin x ណាអញ្ចឹងយើងបាន 2x គុណ sin x បូកណែបើយើងណាអ៊ុយ x ការ៉េ v ព្រីម cos x អញ្ចឹង derivative របស់ x ការ៉េ sin x វាទៅអញ្ចឹងវាទៅស្មុគស្មាញរៀងវារៀងស្មុគស្មាញអញ្ចឹងរៀងវាស្មុគស្មាញហ្នឹងណារៀងវាស្មុគស្មាញអញ្ចឹង derivative ផលគុណពិបាកជាង derivative ផលបូកគឺត្រង់ថាវាមានរូបមន្តស្មុគស្មាញអញ្ចឹងឥឡូវយើងមើលមួយទៀតនេះអនុគមនេះផលគុណទៀតដែរមាន2កតានេះ sin x យើងនឹងតាងវាទៅជាអីទៅជាអ៊ុយនេះ cos x តាងវាទៅជា v អញ្ចឹងអ៊ុយគុណ v អញ្ចឹងយើងប្រើរូបមន្តនេះដើម្បីប្រើរូបមន្តនេះយើងបង្កើតអ៊ុយស្មើហ្នឹងមករកអ៊ុយព្រីមយើងបង្កើតអ៊ុយស្មើ sin x មកយើងរកអ៊ុយព្រីមបង្កើត v ស្មើ cos x រក v ព្រីមអញ្ចឹងយើងធ្វើហោហែមកឥឡូវអ៊ុយស្មើ sin x អ៊ុយព្រីមស្មើ cos ឥឡូវ v ស្មើ cos v ព្រីមស្មើដក sin x ហ្នឹងរូបមន្តទៅចាំហ្នឹងរូបមន្តទៅចាំសង្ខេបរូបមន្តចាំអញ្ចឹងពេលដែលបានប៉ុណ្ណឹងហើយយើងជំនួសចូលទៅនេះអ៊ុយព្រីមណាអ៊ុយព្រីមនេះ cos v ណា v គឺកុសគុណកុសការ៉េឃើញទេដប់កុសការ៉េអញ្ចឹងហើយបានយើងប្រើរូបមន្តនេះមកយើងឃើញម៉េចឃើញទេអ៊ុយព្រីមកុស v កុសការ៉េអឥឡូវ v ព្រីមនេះដកស៊ីនអ៊ុយស៊ីនគុណណាឃើញអីចុងក្រោយឃើញកុសការ៉េដកស៊ីនការ៉េយើងទុកអញ្ចឹងយើងអត់បន្តទៀតទេយើងចង់បន្តទៀតក៏បានដែរខ្លះចង់បន្តទៀតអាចបន្តទៀតបានខ្លះអត់ទេគឺទុកត្រឹមប៉ុណ្ណឹងបើសិស្សខ្លះចង់បន្តទៀតក៏បានដែរយើងដឹងហើយកុសការ៉េដកស៊ីនការ៉េស្មើប៉ុន្មានចង់បន្តទៀតក៏បានស្មើនឹងអីស្មើនឹងកោ 2x អ្នកខ្លះសេអញ្ចឹងក៏បាន cos 2x ស្មើនឹង cos ការ៉េដក sin ការ៉េខ្លះគេតទៀតក៏បានខ្លះគេអត់ទេគេបំបត្តិអីណាចង់ទុកតែ sin នេះគេដាក់អានេះមកពីអី1ដក sin x ការ៉េអញ្ចឹងយើងបើយើងត្រឹមហ្នឹងចប់ត្រឹមហ្នឹងគេឲ្យពិន្ទុហើយបើយើងចង់បន្តទៀតមិនក៏បានដែរវាខុសចង់បន្តទៀតក៏បានដែរប៉ុន្តែយើងថាបើយើងរក derivative ត្រឹមហ្នឹងសិនអាហ្នឹងចាត់ទុកត្រូវហើយ។